មកដល់ក្រុងកំពង់ចាមហើយអ្នកទាំងអស់គ្នានេះខាងក្រោយខ្ញុំគឺគេដាក់ហានលៀសតែម្ដងហើយខ្ញុំមកដល់ក្រុងកំពង់ចាមខ្ញុំបានយកបាយមកមើលអស់គ្នានេះវ៉ាវបាយណាបាយពេញមកពីផ្ទះហ៎តោះ let's go មកមើលមកតំណងអត់បងញ៉ាំបាយញ៉ាំបាយអ្នកអស់គ្នាលយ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 បាយយកមកពីផ្ទះចាបាយកកបាយកកបងបងបាយកកយើងគឺអញ្ចឹងតែម្ដងចាតើបងប្អូនដាក់មកម្នាក់មួយម៉ាត់មក Let's go ចាយើងរនឹក content ថ្មីថ្មីយើងត្រូវយកបាយមកពីផ្ទះចាចាអ្នកអស់គ្នាចាបងប្អូន អូយវា យកបាយយើងយកបាយមកអញ្ចឹងណាយើងធ្វើអញ្ចឹងណានេះមានបាយមានអារម្មណ៍សប្បាយណាស់ណែមកហូបបាយបាយហូបបាយបាយកក ជាតិម៉េះនេះ អឺ ខាងទីគេឥឡូវ អឺ គុំកិច្ចអូទីគុំ អូឈ្នះ មូលមកណា អ្នកអស់គ្នាបាយយើងហ្នឹងដាក់ដាក់បងដាក់ចូល ខ្ញុំ ដាក់បងដាក់មើលមិនដែរមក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  ញ៉ាំណាមកចូលមួយ មកឈៀមួយអីយ៉ាឈៀបងធំនិងបងតូចឈៀគ្នាទៅបងអញ្ជើញទៅហូបបាយជុំគ្នាអឺ មក វ៉ាវ វីដេអូបងអូចូលយូណាបងប្អូនមកជួយគាត់នេះលៀប មកមកត្រលីហែកំពង់ចាម ចាកំពង់ចាម ពេលដល់កំពង់ចាមកំពង់ចាមបាទ សំខាន់យើងលេង នឹងសោថាមានរសជាតិច្រើនមែនទេបង មានរសជាតិច្រើន មានអីទៀតណោះ សំខាន់យើងដាក់បាយមកទាំងអស់គ្នា អាមកជាប់ចិត្តនេះហើយហ្នឹង ចាអាយ៉ាអាយ៉ា មកព្រាវដូច មកមកអូនញ៉ាំបាយដាក់ចូលមកអូនមកមកអ្នកណាត់បងមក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 បាយបងបាយ អូល្អណាស់ទីគុំកិច្ចបានមកជុំមានគេមក និយាយទៅយើងមកអីថ្មីថ្មីយើងដាក់បាយមកយើងដឹងថាលៀសមាននៅហ្នឹងយើងដាក់បាយមកទាំងអស់គ្នាចាសាហាវហ្មងនិយាយទៅដល់ហៅគេហូបបាយចា ដងតលេ ជាតិជាតិជាតិ ជាតិឥឡូវយើងទៅភ្លក់រសជាតិផ្សេងទៀត តោះបងប្អូនយើងទៅភ្លក់រសជាតិផ្សេងថែមទៀតតោះដូចគ្នាចាមានហឹរលៀងទៅហូបហឹរឥឡូវមិញហ្នឹងយើងហូបអឺបាយនេះបងនេះបាយបាយអេបាយនេះបាយខ្ញុំយកបាយមកពីផ្ទះ បាយទៀត មកពីភ្នំពេញនេះបាយនេះហ่าបាយនេះ អត់ឃើញដាក់នេះបើដាក់អឺ ចា ដាក់ស្រួលដាក់ស្រួល នេះសបក សបកអូសបកដាក់ហ៎បងចាយើងមានបាយមានទឹកចឹងទៅដាក់ឯដងដងចឹងណាចង់ដឹងរសជាតិគេខ្លះអូអរគុណបងសម្លាញ់ជួយជំរាបយើងទៅបន្តទៀតដឹងថារសជាតិមានអីគេខ្លះ Let's go មានអាហឹរទៀតអ្នកនរគ្នានេះនេះហឹរហឹរកម្រិតទីប៉ុន្មានបងហឹរកម្រិតទីប៉ុន្មានដែរអត់ដឹងទេហ៎ខ្ញុំសាកសិនចឹងអ្នកនរគ្នាអូយតំណងឡើងធំធំធំជាងមេដៃខ្ញុំទៀតណាអ្នកនរគ្នានេះនិយាយមែនណាចាអឺអាហឹរនេះក៏មិនចាញ់ដែរអ្នកនរគ្នានេះអាហឹរនេះសាហាវចាឆ្ងាញ់សាហាវនេះយើងខ្វេះមក បាន នឹកមក បានមកផងទេ វ៉ាវសាច់លកបុកបុកអីសិតតែសាច់អឺនេះមកញ៉ាំបាយមកខ្ញុំសុំយកបាយមកហូបជុំគ្នាមកម្នាក់មួយម៉ាត់នេះចាម្នាក់មួយម៉ាត់បាទចាហូបបាយទៀតចាអឺណាគេមិនល្បីលៀកកំពង់ចាមលៀកកំពង់ចាមថាឆ្ងាញ់ញ៉អ្នកនរគ្នាឥឡូវបងប្អូនណាមកជុំវិញកំពង់មូលនេះគឺគេចាក់លៀសញ៉ាំទាំងអស់គ្នាតែម្ដងចាបងប្អូនណាអាចមកញ៉ាំលៀសនៅទីនេះកុំភ្លេចថត content ដូចខ្ញុំផងអ្នកនរគ្នាណា ថ្មីបាទ យ៉ាយកវ៉ាវញាក់សាច់អូហូបលៀសអឺអឺនេះម្រេចនេះម្រេចម្ទេសយ៉ាដាក់បាយនៅហ្នឹងឲ្យបងហូបបាយទុកទុកទុកខ្វេះតែម្ដុំមកយើងដើរញ៉ាំទៀតទៅទុកហ្នឹងសិនទៅណែអីគេមានអ្នកហូបហូបបងអី ចាម ចានេះបាយកកញ៉ាំអូនបងយកមកនេះនេះនេះកុំយ៉ា ចាំតិចមកចាំតិចអើថតថែមតិចទៀតសិនអ្នកនរគ្នាខ្ញុំចង់ញ៉ាំរសជាតិថ្មីផ្សេងទេព្រោះមានរសជាតិម្ទេសអំបិលហើយនឹងរសជាតិអីរសជាតិម្រេចអ្នកនរគ្នានេះមានម្រេចទៀតនេះវ៉ាវអ្នកនរគ្នានេះយ៉ារសជាតិម្រេចប្លែកមាត់អ្នកនរគ្នាថ្ងៃហូបបាយបាយបាយតំណងម្រេចឆ្ងាញ់តើអ្នកនរគ្នាប្លែកមាត់តាសាច់ពេញតោះយើងអាចទៅមើលបន្ថែមទៀតតោះ Let's go ចាអានេះសិតតែម្រេចហ្នឹងអានេះសិតតែម្រេចទេតែមុខមួយថែមទៀតមើលអានេះម្រេចដូចគ្នា ដាក់បាយមក ចាដាក់បាយមកធាដៃណានៃមើលភូមិនេះ កន្ពើ អាយ៉ាតំពៅចាបាយមកធាអើបាយធា របៀបបង ងត់មានព្រាញ៉ាំដៃ គេដាក់ចែ បាយកអត់ទេហូបចាស់បាយកបានហើយ អូនេះអំបិលអំបិលមិញដាក់ម្រេចចាំ មក តែ រសជាតិម្ទេស ចាអូយនេះមានប្រហែលរសជាតិបង ពីរ តែពីររសជាតិហ៎ ចាមានហឹរហើយ ម្រេចនិងម្ទេស ហ្នឹងហើយមិនទេហើយ អូ ពីហ្នឹងហើយហឹរហើយ អឺ ពីររសជាតិ ឯណានៃមើលអញ្ចឹង លាក់លក់ដាច់ណា ខ្ញុំអាច កំមិនណា មិនមកពីពេញហ្នឹងមែនវ៉ា ធម្មតាមក មកពីពេញដើម្បីថត content ណាលាបបីតោលឿនឥឡូវមកដល់ហើយគេថាមានតែរសជាតិ3ទេអ្នកនរគ្នាហឹរអត់ហឹរហើយនឹងម្រេចចាមានតែប៉ុណ្្នឹងហើយរសជាតិ3ទេអញ្ចឹងអរគុណរបស់បងប្អូនតោះយើងទៅមើលបងប្អូនដែលយើងញ៉ាំលៀសហ្នឹងមកជុំគ្នាយើងតែម្ដងតោះ Let's go បងប្អូនណាបងប្អូនគេមកលេងច្រើនណាស់បងប្អូនចាមករហូតនោះឆ្ងាយដល់កតុយភ្នែក Oh my god អ្នកនរគ្នាច្រើនមែនតើមនុស្សមកល្បីថានៅហ្នឹងគេថាលាកំពង់ចាមឆ្ងាញ់អ្នកណាប្រាប់ថាលាកំពង់ចាមឆ្ងាញ់មកដល់ទីតាំងនេះគឺពិតជាការពិតមែនអ្នកនរគ្នាគឺថាលាកំពង់ចាមឆ្ងាញ់របស់គេមែនហើយធំធំទៀតញាក់សាច់ហើយដូចខ្ញុំនិយាយអញ្ចឹងអ្នកណាមកកុំភ្លេចបិចបាយបិចទឹកមកអញ្ចឹងណាដាក់ទៅយើងមកញ៉ាំជុំគ្នាជាមួយបងប្អូនខ្មែរយើងទាំងអស់គ្នាតែម្ដងតើ let's go ទៅមើលបន្តទៀត ហឹមឡៃនេះតំណោ ទីមិនដាក់តាទៅតាណា មកពុតថ្ងៃមកកន្លែងទៅ នេះម្ដាយម៉ាក់សាក់ភ្លូអែចា ខ្ញុំអូមែន ចា អូនេះតលេទៀតណា មិនដែរម៉េចរសជាតិ នេះវាចិត្តឆ្ងាញ់ណា ឆ្ងាញ់ហ៎ មក អាយ៉ា តែហឹរអត់ទៅចូលចិត្តហឹរ ចា អត់ចេះទៅ អត់ចេះសូវហត់ទេ អូធំធំលាបគេណាមិនតូចទេ ចាអ្នកនរគ្នាធំធំណាប្រពន្ធមេដៃចា អូឆ្ងាញ់ដល់ ឆ្ងាញ់ហ៎យ៉ាត់ក្អកណាស់មែនណា យើងនេះលាតលេមែនលាបបាំង អញ្ចឹងហ៎ច្បាស់ហើយណាណាអ្នកតលេហូបចង់ដឹងរសជាតិចាអូសាច់ណែល្អហ៎ សាច់ពេញ សាច់ពេញហ៎ចាអូអ្នកម្ដាយខ្ញុំដាក់ទៅមុនណាទៅចូលហូបមួយគេម៉ែ នេះលាបបាំងខ្មៅលាតលេឡើងក្រហមចឹង ចាចាចា អូយ ហឹល រសជាតិច្រើន ចាតោះយើង ចាអរគុណបងប្អូនទាំងអស់គ្នាដែលចូលមើល Channel YouTube របស់ខ្ញុំ Delia So All ថ្ងៃនេះគឺយើងយកមកញ៉ាំលៀសនៅខាងក្រោយនេះយើងទាំងអស់គ្នាហ្នឹងលៀស3តោនគេហ្នឹងគឺយើងញ៉ាំបានចប់រួចរាល់ហើយអរគុណបងប្អូនដែលចូលមើល Channel ណា។បាយបាយនឹងមានវីដេអូថ្មីៗទៀតសម្រាប់បងប្អូនណា។បាយបាយ។